បាទ hello យេរីស៊ូបងម៉ែបងប្អូនទាំងអស់គ្នាបាទតោះថ្ងៃនេះយើងមកធ្វើការកាប់ដីដាក់ឡានទៀតហើយបាទឥឡូវយើងធ្វើការកាប់បានដាក់បាន2ឡានទេបាទយើងនៅ3 4ឡានទៀតបាទតាំងអាតូចតូចបាទអូខេឥឡូវយើងធ្វើការកម្មខាត់ពេលលីយូយើងធ្វើការដាក់ឡាននេះតែម្ដងទៅបាទអូដល់ទេបាទយានេះពេលបាឆ្ងាយពេកបាទធ្វើការលើកវាបន្តិចសិនបាទកាប់បាក់អីយើងមកពេលនៅលើទួលបាទបាក់ចុះអូខេបាទចុះវិញខ្ញុំមកឥឡូវជួយគ្នាទៅម្ដងទៅបាទមិនដឹងដល់ហើយបាទបានមួយប៉ែលហើយបាទលើកទៅបាលាទីបាលើកទៅទីមកបា